សូមជួយ Subscribe Channel YouTube Rants of Thia ដែលជា Channel YouTube និយាយពីយោធាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទផ្នែកខ្មែរសារជាថ្មីម្ដងទៀតដោយថ្ងៃនេះដែរ Channel ខ្ញុំបាទសូមបង្វែរចំណាប់អារម្មណ៍លោកអ្នកមកស្គាល់ពីយន្តហោះចម្បាំងស៊េរីថ្មីបំផុតដែលផលិតដោយប្រទេសកូរ៉េខាងត្បូងនឹងទើបដាក់តាំងបង្ហាញដល់សាធារណជនទស្សនានៅពេលថ្មីថ្មីនេះគឺប្រភេទ KF21 Bodamer ឬក៏ហៅថា KFX ដែលយន្តហោះនេះមានគម្រោងធ្វើការហោះហើរជាលើកដំបូងក្នុងឆ្នាំ2022និងដាក់ឲ្យប្រើប្រាស់នៅឆ្នាំ2026ខាងមុខដែលមានប្រទេសឥណ្ឌូនេស៊ីគឺជាអ្នកជួយផ្ដល់ថវិកាស្រាវជ្រាវបើសិនជាយើងក្រឡេកមើលរឿងរ៉ាវរបស់យន្តហោះចម្បាំង KF21 នេះគឺវាស្រដៀងទៅនឹងយន្តហោះចម្បាំង F22 របស់សហរដ្ឋអាមេរិកដែរដោយយន្តហោះនេះវាមានបណ្ដោយប្រវែង 16.9 ម៉ែត្រនិងមានស្លាបប្រវែង 11.2 ម៉ែត្រកម្ពស់ 4.7 ម៉ែត្រដែលមានទម្ងន់ទទេនោះគឺ 11,800 គីឡូក្រាមប៉ុន្តែនៅពេលវាផ្ទុកសពាវុធរួចមានទម្ងន់ចាប់ពី 17,200 គីឡូក្រាមរហូតដល់ 25,400 គីឡូក្រាមដោយប្រើប្រាស់ម៉ាស៊ីនចំនួន2ចំពោះល្បឿននៃការហោះហើររបស់វាវិញដោយសារតែយន្តហោះនេះទើបនឹងដាក់តាំងបង្ហាញនិងមិនទាន់ដាក់ប្រើប្រាស់នៅឡើយដូចនេះព័ត៌មានដែរនិយាយតាក់ទងនឹងវាមានតិចតួចណាស់ប៉ុន្តែខ្ញុំបាទបានដកស្រង់ចេញពីសារព័ត៌មានថ្មីថ្មីរបស់ខ្មែរយើងដែលបានធ្វើការបកប្រែចេញពីព័ត៌មានយន្តហោះរបស់កូរ៉េខាងត្បូងបាននិយាយថាយន្តហោះចម្បាំង KF21 នេះអាចហោះហើរក្នុងល្បឿន 2,200 គីឡូម៉ែត្រក្នុងរយៈពេល1ម៉ោងនឹងអាចហោះបានចម្ងាយ 2,900 គីឡូម៉ែត្រដោយប្រើប្រាស់ pilot ម្នាក់ឬក៏2នាក់ចំណែកឯការបំពាក់សពាវុធវិញគឺយន្តហោះនេះមានកន្លែងផ្ទុកសពាវុធចំនួន10កន្លែងដែលសពាវុធទាំងនោះមានដូចជា missile ប្រឆាំងគ្នាឬ CASMBDA METEO missile AIM-120AM-OAM missile IRIST និង missile AIM-9 Sidewinder និង missile បាញ់ពីអាកាសមកដីប្រភេទ Thunderskip 350ក្របបែកនាំផ្លូវដែរផលិតដោយសហរដ្ឋអាមេរិកមានដូចជា GBU-12 Powell 2, GBU-31, GBU-38, GBU-54, GBU-56, GBU-39B, CBU-105 ដោយយន្តហោះនេះបំពាក់រ៉ាដា AESA ដែលជាប្រភេទរ៉ាដាចំនួនថ្មីមានសមត្ថភាពអាចចាប់សញ្ញាបានឆ្ងាយនិងច្រើនគោលដៅផ្សេងគ្នាក្នុងពេលតែមួយនិងប្រព័ន្ធ Infrared Search and Track ដែលជាប្រព័ន្ធសម្រាប់តាមដានស្វែងរកគោលដៅនិងប្រព័ន្ធសម្រាប់មើលនៅពេលយប់ប្រព័ន្ធសម្រាប់ប្រឆាំងនឹងសង្គ្រាមអេឡិចត្រូនិកប្រព័ន្ធទំនាក់ទំនងរវាងគ្នានឹងគ្នាប្រព័ន្ធកំណត់ទិសដៅនៃការបាញ់មីស៊ីលឬក៏ទម្លាក់ក្របែកនាំផ្លូវនិងនៅមានប្រព័ន្ធផ្សេងផ្សេងទៀតជាច្រើនយន្តហោះចម្បាំង KF21 នេះគឺជាយន្តហោះចម្បាំងចំនួន 4.5 របស់កូរ៉េខាងត្បូងដែលវាមានល្បឿនលឿនជាងសំឡេង 1.8 ដងនិងមានសមត្ថភាពខ្លាំងជាងយន្តហោះចម្បាំង F16C មកតាមការគ្រោងទុកកូរ៉េខាងត្បូងនឹងដាក់ប្រើប្រាស់នៅយន្តហោះចម្បាំងប្រភេទនេះចំនួន40គ្រឿងនៅឆ្នាំ2028និង80គ្រឿងត្រឹមឆ្នាំ2032ជាចុងក្រោយបើសិនជាលោកអ្នកចង់ដឹងលម្អិតបន្ថែមអំពីយន្តហោះនេះសូមចូលទៅកាន់លីងខាងក្រោមវីដេអូដែលខ្ញុំបាទបានដាក់ទុកជូន